ភារីសូមបង្ហាញដល់វិញ្ញាណអធិរាជសម្លេងទឹកស៊ិនស៊ីសមុទ្រដែលបានមុតជ្រៅទៅក្នុងដួងចិត្តក្តឹកអ្នកស្ដាប់ជាង30ឆ្នាំមកហើយនិងវិញ្ញាណខណ្ឌរាជធីតាមនុស្សអង្គចេតនាកណ្ដាលកោះអន្លង់លោកស្នាមរស់សេរីសុខភាពហើយជូនឡានជូនពីពេលនេះចាំពេលមកផងមកដល់ផងជាងខ្ញុំក៏សូមអរគុណដល់វិញ្ញាណអ្នកជំរិញខ្ញុំព្រៃតនិងអស់លោកក៏បីគុណបាត់ជំនាញសម័យទៀតអស់ដែលតាមមានចាក់លោកនេះទៅសូមឲ្យព្រលឹងរបស់លោកទាំងបានដល់ឋានបរមសុខកុំបីមានមកឡើយយល់ទេខ្ញុំមកចោលតាមពេលទៅតាមតំបន់បងទឹកសង្កាយត្រង់បាត់ដំបងបានចង់ជិបទៅបែកមិនតិចនេះឲ្យចាំងជាទំនុកទុកពីអមរមរីប្រចាំជីវិតហើយទីនេះដែរជាទីឋានបានអស់កំណើតដល់កវីទេពមួយអង្គគឺទេពអង្គគង់មុនឈឿនស្ទើរតែគ្រប់ទំនុកនិពន្ធរបស់លោកលោកឯងបានប្រឌិតរឿងរ៉ាវជីវិតដែលជាប់ជំពាក់នឹងភូមិកំណើតកំណប់ចិត្តរបស់លោកជាខ្លាំងមកមេហ្វូនមកមេហ្វូនសិនណា No internet here. Yeah, play your game. No internet. Come on, man. What's this? Go, just play your pass on. No, no. Play your pass on, good. Wanna go play in the other room? I'm gonna. I have a game that we can play. Just play that. One. Just play that now. Okay. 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 Okay.ក្រុមក្នុងសង្កងការយ៉ាងដូចជួងខែពោះពួចមានស្មែនេត្រាពុនរាយកថាចៃល្ហងកងមើលរំសាយមកពុនមិនណាយក្លឹងខ្លួនឆោមឆាយរីងកងបាញ់ឡាក៏អើយកុំបាញ់ខ្លួនអីនៅក្នុងលោកីស្រីល្អគ្មានទេមានតែរលាយទូទៅក្នុងផងតែតែខ្ញុំរួចមករយគួរខែក៏នៅជាប់យល់នេះយ៉ាងណាយកមកយកមកអានេះអត់ទេអានេះអត់ទេអ្នកនេះមកមកចឹងមើលវិញមិញហ្នឹង
អាយខែបាត់ហើយសូមមិនមិនជួបកម្មបោកដេញបាត់ដល់កន្លែងអោយចូលត្រីត្រាំអូនស្លាប់នៅក្នុងដបខ្ញុំមិនអងបងទុកត្រប់នំទីស្លាប់ក្នុងធ្វើដំណើរមកដល់ក្រុងបាត់ដំបងជួនជាចង់ឃើញទេសភាពតាមដងស្ទឹងសង្កែផងខ្ញុំក៏បន្តដំណើរតាមទូតតដើម្បីទៅលេងផ្ទះមកកាត់ស្រាប់តែពេលនេះខ្ញុំបានជួបនឹងកូនកាន់តែខ្ញុំចាស់ទូតតដល់ចៃលោកឆាតឆាយម្នាក់មានលោកល្អតែអាចភ្លើងនេះខ្ញុំខំតែរួចសម័យនេះដើម្បីហោកម្មដំណើរតាមចៃជាឧបសគ្គបានមករបស់នេះបំងខ្ញុំមួយរំពេចព្រោះអត់ខ្ញុំខកចិត្តមិនតិចទេបាត់អីនាងកោនិយាយមិនរួចសោះនេះគឺបាត់បំរោះនាងចៅទូជាស្នាដៃនិពន្ធរបស់កវីនៃចាស់ទាំងតង្កែគង់មុនជឿនយកមកក្រំតែដាក់មកឡានយកមកបាត់ជឿនមកកើតពីឡានហើយទៅមកទៅមកមកទៅជីទូតាមស្ទឹងប្រឹងលោកមើលស្រេចទៅចំមួយក្បាលបាទមូនជាទឹកសញ្ចោជាងទូកដោเฮ้ตะดอนนึกง่ายไหมมาวิ่งไม่ได้เอาไม่ได้
Bye.
ចូលចូលពេញផ្លង់ពេញពេញពេញហើយគេពុំខ្លាចហាដល់កអត់ទៅឡាញ់វាខ្លាំងណាស់Thank you.
្នុងរឿងរ៉ាវស្នេហាជួនវាប៉ះលើខុសជួនក៏ប៉ះលើត្រូវតែបើជួនលើត្រូវនោះវាប្រៀបបានទៅនឹងចម្រៀងសុភមង្គលដ៏ត្រជាក់នៃទឹកជ្រោះដែលហូរធ្លាក់គ្មានពេលបញ្ចប់ចិត្តស្រឡាញ់វាបង្កើតនូវក្តីស្រឡាញ់ស្រឡាញ់ដែលគ្មានព្រំដែនប៉ុន្តែទោះបីយ៉ាងនេះក៏ដោយក៏គេមិនហ៊ានអួតថាចិត្តមនុស្សនឹងមិនប្រែប្រួលនោះទេនោះណោះនៅទីឋានជើងភ្នំសំពៅគូស្នេហ៍របស់លោកស៊ិនស៊ីសមុទ្រនិងនាងរស់សេរីសុភីក៏មានលក្ខណៈយ៉ាងនេះដែរទោះបីលោកស៊ិនស៊ីសមុទ្រធ្លាប់បានទទួលនូវសុភមង្គលពិតពីការស្រឡាញ់និងកំពុងស្ថិតនៅក្នុងការស្រឡាញ់ហើយកំពុងតែនិយាយថាស្រឡាញ់ដោយដែលលោកធ្លាប់បានដឹងថាទឹកស្ទឹងសង្កែដែលធ្លាប់តែមានសភាពខ្លាយងធ្លាប់តែហូរជានិចនិងកំពុងតែហូរក៏លោកនៅតែខ្លាចក្រែងទឹកស្ទឹងសង្កែដែលជាដង្ហើមស្នេហ៍របស់លោកវាមិនប្រែប្រួលទៅជាសភាពថ្មីตัวเล็กสุดเลยนะผมที่ใบมือเป็นปีทำอะไรเรื่องจงปีดาง